ដូចបើក្បាលវីដេអូមកអញ្ចឹងបងប្អូនថ្ងៃហ្នឹងអត់មានម្ហូបអីទេដោយសារនៅតែ2នាក់អញ្ចឹងធ្វើអីងាយងាយស្រួលញ៉ាំដោយសារស្វាមីខ្ញុំគាត់ទៅរវល់ទៅក្រៅទៅធ្វើម្ហូបអញ្ចឹងនៅតែ2នាក់អញ្ចឹងធ្វើអីងាយងាយហ្មង មកពីរនាក់ ហើយថ្ងៃហ្នឹងអត់ដឹងថាធ្វើអីក៏ទៅប៉ើងឃើញទូនៅសល់ការខាត់ណាមួយការខាត់ណារៀងចង់ឲ្យលួយដែរអត់ចង់ទុកវាទេគិតថាយកមកឆាបន្តិចអញ្ចឹងណាកំពុងបញ្ចូលសលេងបដានេះក៏មើលវីដេអូខ្លួនឯងបដាមើលទៅដូចជារៀងរោករាដល់ហើយជីវិតមិនរោករាអីទេបងប្អូនដោយសារនៅស្រុកយើងនៅស្រុកនៅស្រែអញ្ចឹងណាយើងអត់បានធ្វើការនៅភ្នំពេញនៅម៉ាស៊ីនត្រជាក់ដល់អញ្ចឹងទៅ របៀបនៅផ្ទះយើងក៏មិនបានទៅធ្វើខ្លួនគៀបសក់មូសក់ផាត់មុខផាត់មាត់អីដែរយើងធ្វើរបៀបណាស្រួលស្រួលអញ្ចឹងតែដល់ពេលមើលខ្លួនឯងទៅដូចចំណាស់ដល់ហើយអានេះខ្ញុំថតកាមេរ៉ា original ទៀតកាមេរ៉ាស៊ីនហ្មងព្រោះបើយើងថតកាមេរ៉ា edit ទៅវាអត់ច្បាស់អញ្ចឹងចង់បានវីដេអូរៀងច្បាស់អញ្ចឹងណារត់ដល់ខ្ញុំអត់សូវចូលចិត្តបញ្ចូលសលេងទេបងប្អូនព្រោះខ្ញុំគិតថាសំឡេងខ្ញុំបញ្ចូលហ្នឹងគឺវាអត់ព្រោះស្ដាប់ហើយរៀងនិយាយអត់សូវតំណងអញ្ចឹងណា តែថ្ងៃនេះអត់ដឹងមកចង់ធ្វើនិយាយពេលខ្លះនឹកសំណោះខ្លួនដែរធ្លាប់ធ្វើការស្អាតសុកសុកឥឡូវមកផ្ទះដាំបាយធ្វើម្ហូបហើយឆ្លៀតធ្វើការទៀតបងប្អូនមើលទៅសភាព បាច់និយាយទេសូម្បីម្ចាស់ខ្លួនខ្លួនឯងក៏មិននឹកស្មានថាដល់ថ្នាក់នឹងដែរនេះហើយបងប្អូនមើលឲ្យបាច់ប្រកាន់នេះបងដោយសារខ្ញុំប្រើចក្រានអស់អញ្ចឹងអញ្ចឹងវាឡើងផ្សែងខ្មៅធ្យូងអីអញ្ចឹងណា មិនអត់មានចក្រានគេតែចក្រានកែហ្នឹងខូចហើយក៏មិនរកកន្លែងធ្វើអត់បានអញ្ចឹងអញ្ចឹងប្រើទ្រាំប្រើអាក្រានអស់នេះបដាសន្នសិនហើយវិច័យដោនអីម្សិលមិញភ្លៀងអត់បានលើកតនបងបងអើយសើមចង្ក្រានបកាត់មកមិនឆេះនិយាយទៅចង់មួម៉ៅអារឿងចក្រានអស់នេះមួយទីមួយបើយើងអត់អស់បកាត់ក៏ពិបាកហើយចក្រានសើមនេះរត់ទៅពិបាកទៀតហើយមើលតម្រាំតែឆេះចង់កន្លះម៉ោង ហើយខ្ញុំមកចាប់ផ្ដើមដាំទឹកអឺស្រស់ផ្កាខាត់ណាដោយសារផ្កាខាត់ណាវារឹងអញ្ចឹងខ្ញុំត្រូវការស្រស់វាឲ្យរៀងទន់ដើម្បីស្រួលឆាទៅឆ្អិនលឿនអញ្ចឹងណាអត់ដឹងបងបងណាខ្លះគេធ្វើដូចខ្ញុំអត់ទេប៉ុន្តែខ្ញុំត្រឡប់ធ្វើចំអិនតារបៀបបែបហ្នឹងអញ្ចឹងហើយយើងស្រោះឲ្យវារៀងសពប់អញ្ចឹងទៅចាប់ផ្ដើមស្រង់ចេញអញ្ចឹងណាហើយសម្រាប់ការឆាអីដូចទៅបងប្អូនទូទៅអញ្ចឹងដាក់ខ្លាញ់ដាក់ខ្ទឹម ហើយរបៀបឆាផ្សេងទៀតហ្នឹងដូចតែបងប្អូនទូទៅដែរអញ្ចឹងគឺយើងប្រើខ្លាញ់ចេងស្ករម្សៅស៊ុបអីដូចតែគ្នាទេអញ្ចឹងខ្ញុំខ្ជិលថតហ្មងខ្ញុំថតតែរៀងជាហៀងអញ្ចឹងទៅឲ្យបងប្អូនបានមើលសកម្មភាពកោវត្តកោវត្តនេះព្រោះដោយសារដូចជាការធ្វើម្ហូបហ្នឹងវាអត់មាន special recipe អីចែកម្លែកទេគ្រាន់តែយើងថតជាវីដេអូដើម្បីឲ្យបានជាប្រចាំថ្ងៃអញ្ចឹងណាបងបង ហើយខ្ញុំឆានេះចិត្តឆ្អិនហើយប្អូនមកពីរៀនវិញហើយនឹងអង្គុយចាំសិនពួកដោយសារឆាតម្រាំតែឆ្អិនហ្នឹងវាមិនយូរទេយូរដោយសារភ្លើងអត់ឆេះមើលភ្លើងហុយហើមហុយហើមអស់ក៏សើមចក្រានក៏សើមឥឡូវឆ្អិនគ្រប់មុខហើយបងបងនិយាយទៅធ្វើម្ហូបមួយមុខតែមានម្ហូបផ្សេងទៀតច្រើនមុខដោយសារម្ហូបខ្លះសល់ពីល្ងាចហើយម្ហូបដូចជាសឡពណ៌អឺ ទានោះអានោះប្តីខ្ញុំគាត់យកមកពីរោងការឲ្យញ៉ាំអញ្ចឹងណាហើយឥឡូវឲ្យប្អូនគាត់ចាប់ផ្ដើមញ៉ាំបាយខ្ញុំថតឲ្យខ្ញុំញ៉ាំបាយដែរហ្នឹងហើយអរគុណបងបង។